លោកមេនីប៉ាគីអៅគឺជាអ្នកប្រដាល់មួយរូបក្នុងចំណោមកម្ពុជាអ្នកប្រដាល់ក្នុងប្រវត្តិសាស្ត្រហើយអ្នកប្រដាល់ជនជាតិហ្វីលីពីនរូបនេះក៏ទទួលបានកេរ្តិ៍ឈ្មោះក្នុងវិស័យនយោបាយនិងសប្បុរសធម៌ផងដែរសមត្ថផលទាំងនេះសុទ្ធតែកើតចេញពីការព្យាយាមដោយលំបាកដែលជាហេតុធ្វើឲ្យមេរៀនជីវិតរបស់លោកមានការចាប់អារម្មណ៍ពីមហាជនហើយខាងក្រោមនេះគឺជាមេរៀនជីវិតរបស់លោក1. អ្នកអាចរៀនច្រើនពីបរាជ័យជាងជ័យជំនះទៅទៀតនៅពេលរូបលោកចាញ់ការប្រកួតជាលើកដំបូងលោកបានប្រាប់ម្ដាយលោកថាយើងមិនអាចឈ្នះរាល់លើកបានឡើយយើងត្រូវតែទទួលស្គាល់ទាំងបរាជ័យនិងជោគជ័យការប្រកួតឈ្នះជាប់ជាប់គ្នាពីកន្លងមកធ្វើឲ្យលោកមានអំណួតតែការចាញ់នេះហើយដែលបង្រៀនលោកឲ្យចេះគួរសមនិងគោរពអ្នកដទៃហើយលោកក៏បានប្រកាន់យកយ៉ាងខ្ជាប់ខ្ជួនទល់ពេលបច្ចុប្បន្នផងដែរ2អ្នកត្រូវតស៊ូដើម្បីសម្រេចក្តីស្រមៃតែកំភ្លេចដើមកំណើតលោកមេនីប៉ាគីអៅបានពេញវ័យក្នុងគ្រួសារមានជីវភាពក្រីក្រហើយលោកក៏បានបង្ខំចិត្តផ្អាកការរៀនសូត្រដើម្បីធ្វើការជួយទ្រទ្រង់ជីវភាពគ្រួសារតែបន្ទាប់ពីប្រឡូកក្នុងវិស័យប្រដាល់លោកហ៊ានចាក់ចែងពីផ្ទះក្នុងអាយុ14ឆ្នាំដោយគ្មានការអនុញ្ញាតពីម្ដាយតែលោកមិនដែលភ្លេចគ្រួសារម្ដងណាឡើយហើយតែងតែផ្ញើប្រាក់ទៅផ្ទះជារឿយៗពេលបានភោគផលសូមកុំភ្លេចទីកន្លែងដែលផ្ដល់កំណត់ឲ្យខ្លួនឲ្យសោះ3អ្នកត្រូវរក្សាកាយវិការសុភាពរាបសារក្រោយទទួលជ័យជំនះនៅពេលដែលបុគ្គលមួយជោគជ័យក្នុងជីវិតរបស់គេបុគ្គលនោះជាធម្មតាតែងមានភាពក្អេងក្អាងហើយនេះជាហេតុនាំទៅរកបរាជ័យនាពេលក្រោយតែសម្រាប់លោកមេនីប៉ាគីអៅវិញលោកស្ពីការគោរពចំពោះអ្នកដទៃតាមលោកជានិច្ចជាក់ស្ដែងនៅពេលក្រោយលោកបានវាយផ្ដួលអ្នកប្រដាល់ជើងឯកអូស្ការឌីឡាហូយ៉ាលោកបានទៅអបរូបលោកអូស្ការហើយនិយាយថាអ្នកនៅតែជានិមិត្តរូបរបស់ខ្ញុំហើយការប្រកួតនេះជាកិត្តិយសរបស់ខ្ញុំសូមរក្សាកាយវិការសុភាពរាបសារបស់អ្នកមិនថាអ្នកជោគជ័យធំធេងប៉ុណ្ណានោះឡើយ